តើនៅបន្តចូលផាកមួយទៀតណាថ្ងៃមុនយើងគូដល់នេះណាគូដល់និយាយខាងនេះអញ្ចឹងយើងនៅគូមួយទៀតនេះទៀតហើយយើង extrude វាលៀនចេញមកវារួចហោះខាងស្វីងស្ដាំណាអញ្ចឹងឥឡូវថ្ងៃមុនយើងគូឆ្វេងយើងមើលពី front ឆ្វេងឃើញចេះណាអញ្ចឹងឆ្វេងយើងរួចហោះយើងយើងគូខាងស្ដាំម្ដងណាចាំយើងគូខាងស្ដាំបើយើងមើលចេះមើលពីស្ដាំវាត្រូវបាំងអារូបភាពដែលយើងដាក់មើលពីឆ្វេងអញ្ចឹងយើងត្រូវហើយអាឆ្វេងចោលវិញណាហើយវាចោលវិញបន្ទាប់មកយើងអានហើយអាស្ដាំហើយវាចេញមកវិញណាអញ្ចឹងអានហើយយើងចុចអសអេណាចុច keyboard អេនេះជា layer របស់វាណាអញ្ចឹងយើងមើលរូបភាពខាងស្ដាំដែលយើងrename ឈ្មោះឲ្យចំណាំដាក់នេះ live view នេះយើងបើកវាមិញមកឃើញអញ្ចឹងយើង object របស់យើងយើង rx ដើម្បីយើងមើលឲ្យវាឆ្លាប់ហើយយើង live view ដើម្បី live view វាឃើញ4 view ចេះណាតែយើងចង់មើលតែ2 view បានយើងអាចទាញវាដាក់ឡើងលើចេះណាដោយ view ខាងនេះយើងដាក់វាជា perspective មកហើយមកខាងនេះយើងដាក់វា view ជាស្ដាំដើម្បីយើងងាយស្រួល select ណាយើងចុច F4ហើយចុចហើយមុនចានបរិញ្ញបរិញ្ញចានបរិញ្ញសតខាត់របៀបប្រើនេះតាណាអា show in design ហ៎មុនធឿនចានបង្ហាញណា show in design ហ្នឹងណាអូខេអញ្ចឹងកន្លែងនេះយើងមើលទៅវាយើងចង់ដាក់ប៊ូតុងចុច power ណាប៉ុន្តែបើយើង selectយក A ចលិចបែបនេះវាច្បាស់ចិត្តទៅដល់ខាងក្រោមវាណាខាងក្រោយរបស់វានេះយើង select ដល់នេះទៀតណាអញ្ចឹងយើង select ពីស្ដាំចំចេះពីនឹងប៉ះទៅខាងក្រោយអញ្ចឹងយើងត្រូវ select របៀបនេះវិញណាយក plong perspective select វិញមកដើម្បីមកវាប៉ះណាងាយស្រួលជាងគេបើយើងចាំមើលចឹងពេលយើង select បានប៉ុណ្ណឹងហើយយើងដាក់វា connect ពួកវាអញ្ចឹងប្រសិនបើយើងចង់ប្រើឲ្យលឿនណាពេលយើង select edge ជាហើយយើងបើយើងចង់រក connect វាយើងមកចាំចូលក្នុងនេះក៏បានយើងគ្រាន់តែ right click យកពាក្យ connect នេះណា connect setting នេះអញ្ចឹងវាងាយស្រួលជាងវាអាចលឿនជាងជាអានេះដែលយើងរក្នុងនេះណាយើង right click យកពាក្យ connectហើយ connect នេះយើងដាក់2ហើយកដានេះយើង right click វាស្មើ0ទៅតោះមកយើងទាញវាឡើងលើហើយយើងទាញប៉ុណ្ណឹងប្រហែលណាយើងអូខេតោះមកយើងយក vertex select វាដើម្បីយើងទាញវាដល់កន្លែងដែលយើងចង់ធ្វើការមួយវាណាយើង select ទៅលើវាហើយយើងទាញ
រូបភាពដែលយើងត្រូវគូតាមនេះនេះណាអញ្ចឹងនៅពេលដែលយើងគូខាងស្ដាំនេះយើងពេលយើងមើលបន្តិចយើងវារៀងញ៉ៃញ៉ៃតិចតែដោយសារវាឆ្លុះទៅដល់អាផ្នែកខាងឆ្វេងណាញ៉ៃញ៉ៃតិចណាអញ្ចឹងដើម្បីយើងធ្វើឲ្យវាកោងត្រុតដូចរូបភាពនេះណាអញ្ចឹងយើងអាចឆ្លាក់វានៅខាងនេះវិញឆ្លាក់វានៅនេះវិញដើម្បីកុំឲ្យប៉ះពាល់ខាងក្រោមណាឆ្លាក់វិញចេះឆ្លាក់វាពីខាងឆ្វេងពីខាងស្ដាំនេះទៀតតមកឆ្លាក់ពីខាងឆ្វេងពីខាងស្ដាំទៀតណាតមកយើង right click យើងពាក scale ណាដើម្បី scale វាចុះចេះចុះចេះស្កេលប៉ុណ្ណឹងមើលយើងមើលថាវាត្រូវនឹងរូបភាពដែលយើងគូតាមនៅណាវាអាចអាខាងយើងវាថេកមិនតិចណាអញ្ចឹងយើងស្លេចខាងនេះហើយទាញវាមកខាងតិចណាហើយយើងស្លេចដែរទីងនៅចំកណ្ដាលវិញអញ្ចឹងអាបតុង power នេះយើងគូរៀបនឹងណាតោះមកយើងយក polygon ស្រេចលើវាមុននឹងយើងទីងវាចុះយើងត្រូវ insert វាសិនណាហើយ insert យើងអាចបើចាំចូលក្នុងនេះក៏បានយើងគ្រាន់តែស្រេចវាហើយ right click យកពាក្យ insert នេះ insert នេះវាលឿនជាងយើងអង្គុយវាញ៉ោនៅនេះណា insert អូខេយើង insert ល្មមមកយើងទាញចូលណាប៉ុណ្ណឹងហើយអូខេតោះយើងអូខេយើងចាប់ផ្ដើមទាញវាត្រុតគេនឹងមកផាជាត្រុតមិនសូវជាត្រុតខ្លាំងហ្មងទេបតុង power ហ្នឹងព្រោះយើងជាក់ស្ដែងយើងមើលនឹងផ្នែកក៏អត់ឃើញវាត្រុតប៉ុណ្ណាណាយើងគូស្មានណាគូស្មានហ្នឹងវាត្រុតប៉ុណ្ណាទេអាចប៉ុណ្ណេះចាស់ណាអញ្ចឹងតោះពីហ្នឹងយើងទៅកន្លែងនេះវាមូលហ៎ចាហ្នឹងយើងគូជ្រុងជាងណាដើម្បីយើងដាក់ធ្វើបោះ smooth ទៅមិនវាមូលហ្នឹងឯងតោះមកយើង select វាជា edge មកជុំនេះហើយយើង ring វា ring ណា ring វាបានមកជុំហើយយើង connect វា right click យកពាក្យ connect ណាហើយ connect នេះយើងដាក់
យើងដាក់វាពីអញ្ចឹងទៅយើងហែកវាវា connect មាន supporting a ចំណាយកាយកាយហ្នឹងហើយអូខេអញ្ចឹងដូចត្រូវថាមិញយើងអត់គូមូលដោយសារយើងត្រូវដាក់ធូបស្មូតណាឥឡូវយើងដាក់ធូបស្មូតមើលថាវាស្អាតទៅណាដោយយើងចាប់បានប្រាប់ពីទឹកមុនហើយយើងចុចយើងបង្កើត keyboard shortcut ដោយយើងចុច space bar ណាចុច space bar មកវានេះ show and visual space bar វាអត់តាន់វាអត់តាន់ត្រូវនឹងរូបរាងដើមទេដោយយើងបង្ហាញ left right ដែរដោយកន្លែងនេះណាកន្លែងនេះវាអត់មាន supporting age ណាឥឡូវយើងដាក់ supporting age ម្ដងទៀតសិន select ទៅលើវាទាំងអស់ចេះបន្ទាប់មកយើង right click យកពាក្យ connect ណាវាដូចទៅណានេះអញ្ចឹង connect នេះណា connect ហើយយើង space bar ណាដើម្បីយើង show and visual ឬក៏យើងចុចនេះក៏បានណាបាទយើងមើលតើវាវាដូចនឹងរូបរាងដើមហ្នឹងណាយើងមើលរូបរាងវានេះຕົង power គេវិញណាវិញទីមកក្រោមទីយើងស្ដួចពេកយើងទីមកលើបន្តិចណាយើង space bar នេះយើងត្រូវ set keyboard show and visual ដើម្បីយើងងាយស្រួលចុចទៅ space bar ទៅវាបង្ហាញ show and visual ឲ្យយើងណាអញ្ចឹង and visual វាចុងក្រោយគឺប៉ុណ្្នឹងយើងអាចយកទីមានឡើងលើបន្តិចកុំឲ្យវាមូលនឹងពេកណាអូខេអញ្ចឹងយើង RX មកវិញដើម្បីមើលវាឲ្យឃើញផ្ទៃសាច់ណាគេអញ្ចឹងសម្រាប់ប៊ូតុង power វាណាវាស្តៀងអីណាយើងនៅធ្វើវាលៀមចេញមកវាត្រូវអានេះយើងទឹមដាក់វាឲ្យត្រុតទេណាប៉ុន្តែយើងមើលនេះអានេះវានៅរៀងជ្រាញ់យ៉ាងស្មូតណានេះណាអញ្ចឹងពេលយើងដោះ insert and resize មកវិញចុច F4 ដើម្បីមើលកាឡាណាដោយសារកាឡានេះវាអត់មានកន្លែងទុកវានេះយើងលើនេះអត់មានកន្លែងទុកនេះគឺអញ្ចឹងណាអញ្ចឹងយើងត្រូវដាក់ supporting age កន្លែងនេះមួយកន្លែងនេះមួយទៀតណាអញ្ចឹងដើម្បីដាក់វាណាពីមុនមកយើង select អញ្ចឹងហើយដែលបើយើងបន្ថែមបន្ទាត់ណាយើង select អញ្ចឹងយើង right click យកពាក្យ connect ដើម្បីបានបន្ទាត់បន្ថែមហើយទីនេះចេះយើងធ្វើរបៀបហ្នឹងក៏បានណាចេះឥឡូវយើងមានវិធីមួយទៀតគឺដើម្បីយើងដាក់ connect ហ្នឹងលឿនណាដើម្បីដាក់ connect ហ្នឹងលឿនយើងចូលកន្លែង model នេះ model យើងយកពាក្យ edit ណាហើយយើងយកពាក្យ switch loop ពីលូបនេះពេលយើងចុចវាប្រើហើយពេលយើងដាក់ចំនេះវាបង្កើតកណិចឲ្យយើងនេះហ្មងវាលឿនជាងណា
ចុចអញ្ចឹងយកហ្មងយើងបានខ្សែបន្តនេះឥឡូវនេះវាអញ្ចឹងយើងចង់បានចុចអញ្ចឹងហ្មងណាវាលឿនជាងឲ្យយើងស្លេចចេះហើយយើង connect វាមកតង់ទៀតណាអញ្ចឹងស្វីងលូបចាំមើលនៅក្នុង modeling នៅក្នុង edit ហើយយកពាក្យស្វីងលូបណាដល់ពេលយើងប្រើវារួចរាល់ហើយយើង complete escape វាចាំវិញណា right click ដើម្បីផ្ដាច់វាវិញវិញនេះស្រួលជាងឲ្យយើង select ចេះហើយ connect ណាចឹងចាំ option នឹងមួយទៀតណា option modeling នៅខ្លាញ់ modeling edit និង switch loop ណាចឹងយើងមើលយើងដាក់ show in design មកទៀតទៅវាស្អាតណាស់ណា show in design អូខេចឹងប៊ូតុង power គឺយើងរួចរាល់មកទៀតណាស្អាតចឹងយើងនៅប៊ូតុងប៊ូតុងចាក់ sim ណាកន្លែងចាក់ sim ណាយើងអាចដឹកមកវិញយើងគូកន្លែងចាក់ sim មួយទៀតរួចរាល់ហើយយើងចាប់តាម extrude វាចេញហ្មងណាហើយចាក់ sim នេះយើងនេះមិញចាប់ប្រាប់ថាបើយើងចង់បន្ថែម connect ពីរនេះយើងចង់ដើម្បីយើង extrude វាចុះណាយើងកាត់ connect កន្លែងនេះមួយកន្លែងនេះមួយណាដល់យើង select វាបែបនេះហើយយើង right click យកពាក្យ connectដាក់វា2អញ្ចឹងទៅណាឬក៏យើងចូលក្នុងនេះកណិតដូចគ្នាណាប៉ុន្តែលេខ5មិញវាមានហៅ switch loop មិញណាជា modeling edit switch loop តោះមកយើងនេះយើងអាចដាក់ edit ឲ្យបានភ្លាមភ្លាមហ្នឹងណាកាលវាអត់ត្រង់វាអត់ត្រង់ន័យថានេះវាកែងនេះរូបរាងវាទៅតាមនេះណាវាត្រង់អញ្ចឹងបើសិនមកយើងបើសិនមកស្វីងលូបវាអត់ត្រង់ទេយើងអាចយក option ដែលយើងធ្លាប់ប្រើរាល់ដងដដែលក៏បានដែរយើង select ទៅលើវា select លើវា right click យកពាក្យ connect វា2ណាតោះមកយើងដាក់ឲ្យវាស្មើ00សិនដើម្បីយើងស្រួលអស់ណាកណិចបន្ទាត់វា2ដើម្បីយើងគូសកន្លែងចាក់ស៊ីមណាអូខេយើងដាក់2យើងអូខេបន្ទាប់មកយើងសម្រេចវាជាបន្តិចនេះណាបន្តិចនេះវាពេលយើងដាក់ connect មិញវាអត់ត្រង់ទេដោយសារវានៅជាប់អានេះជាប់អានេះណាអញ្ចឹងដើម្បីធ្វើវាត្រង់វិញយើង select លើវាណាហើយលើវាហើយមាន option មួយទៀតគេហៅនេះ make planner ឥឡូវយើង make planner ឲ្យវាត្រង់នៅអាក់មួយណាណានេះអាក់ Y ណាអាក់ Y វាត្រង់អញ្ចឹងយើង select លើកន្លែង make planner យើងចុចទៅលើអាក់ Y មកមានត្រង់ណាចានេះមួយទៀត select លើវា right click ឲ្យចូលប្លង់ខាង right វិញហើយយើង make planner អត់ y វាត្រង់ណាតែមកយើងទាញវាឡើងលើ select line នេះចឹងអានឹងធ្វើដូច
្នាអញ្ចឹងរបៀប extrude វាធ្លាក់ចុះហ្នឹងយើង select បែបនេះវិញណា select ឆ្វេងឆ្នាំទាំងពីរអញ្ចឹង select ទៀតតោះមកយើង right click ញាបាក់ scale scale វិញអញ្ចឹងហើយកន្លែងចាក់ sim វាអត់ធំដូចកន្លែងបតុង power ណាវាទូជាងណាវាតូចជាងអញ្ចឹងយើង scale វាតូចតិចមកដល់យើង select ទៅលើបន្តិច2កណ្ដាលណាហើយយើង scale វាតោះមកយើង select វាជា polygon select វាយើង extrude វាចុងតែមុនយើង extrude យើងត្រូវ insert វាសិនណា insert វា insert អូខេតោះមកយើង right click ដើម្បីយក move tool ដើម្បី move វាមកក្រោមចេះអាចចាក់ sim គេអាចដាក់ sim របស់យើងហ្នឹងអាចាយើងមើលឲ្យឃើញហើយចាក់ sim ហ្នឹងយើងសន្មតថាដាក់វាប្រប៉ុណ្្នឹងចាស់ណាអូខេយើងធ្វើដូចមុនអញ្ចឹងយើង select វាជា x bring វាបានមកជុំ right click connect ណា connect វាបានអរមាន supporting age ដល់យើង right click right click វាស្មើ0ហើយយ៉ាងយើងសេរីតាមក្រោយណាអូខេយើងពីយើងដាក់ turbo smooth ចុច space bar ដើម្បី show end result វាអត់ទាន់ smooth ស្អាតទេវារូបរាងវាទៅជាចេះសិនណាដោយសារវាអត់ទាន់មាន supporting age ណាអញ្ចឹងយើងត្រូវមាន supporting age ដែលយើងselect វារបៀបនេះហើយ right click យកពាក្យ connect connect វាបានខ្សែបន្ទាត់កាត់ហើយយើងមកចុច space bar ដើម្បី show end result ហើយយើងអាចទាញវាបានដោយមើលជាក់ស្ដែងហ្មងណាខ្លាំងចាក់ sim វារបៀបមិនវិញចឹងណាតែអឺវារៀងនៅច្រាញ់ឡោយមកចិត្តណាវាអត់តន់ smooth ស្អាតណាដោយសារវាអត់តន់មាន age ម្តងទៀតនៅកន្លែងនេះហើយនឹងនៅខាងក្រោមណាអញ្ចឹងអឺ age បបតតទៀតនឹងយើងដូចជាប្រាំមិញអញ្ចឹងយើងចង់ដាក់វាដល់យើង select លើវាអឺមែនអត់អីតែវាមកវិញតែចំមិនពណ៌អញ្ចឹងចំមើលមួយថ្ងៃពណ៌អញ្ចឹងមែនអឺ